ទស្សនិកជនវគ្គទី2បានជួបនឹងតាមការសន្យារបស់ទូរទស្សន៍អនឡាញ TNM ដែលសន្យាថាលោកចាងវ៉ាងចាងវ៉ាងកសែតជាតិខ្មែរបានមកចូលថាលោកមិនសុខចិត្តត្រង់ណាមិនសុខចិត្តត្រង់ណាយើងផ្សាយព្រឹកបិញមានបងប្អូនមួយចំនួនសុំថាសុំអញ្ជើញលោករុសខេតដែលជាចាងវ៉ាងនឹងមកស្ថានីយ៍ទូរទស្សន៍នឹងបកស្រាយម្ដងទៀតដោយសារបងប្អូនខ្លះមួយចំនួនក៏អត់បានជ្រាបហើយតាកតងទី2រឿងមួយទៀតនឹងគឺរឿងថាសិទ្ធស្មើនឹងនាយករដ្ឋមន្ត្រីយ៉ាងម៉េចទៅលោកចាងវ៉ាងឥឡូវជំរាបបងប្អូនទស្សនិកជនយើងជ្រាបផងបាទហើយយើងចូលជម្រាបទាំងដងណាបាទបាទបាទខ្ញុំសូមស្វាគមន៍បងប្អូនទូរទស្សន៍ TNM បាទជាទូរទស្សន៍អនឡាញមួយនាំមុខគេនៅក្នុងប្រទេសកម្ពុជាហើយថ្ងៃនេះពលយ៉ាងណាក៏ដោយនៅដល់ស្វារៀងនៅធ្វើបុណ្យម្ដាយរបស់ខ្ញុំក៏ខ្ញុំបានអញ្ជើញតាមការណាត់ជួបរបស់លោកអគ្គនាយកសែនបូរ៉ានៃទូទួអនឡាញដ៏ធំជាងគេបំផុតនៅក្នុងប្រទេសកម្ពុជានេះបាទហើយពីព្រឹកមិញនេះគាត់បានសម្ភាសខ្ញុំនៅតាមផ្លូវខ្ញុំមកដល់ឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលយើងបាទហើយក៏មានការឆ្ងល់ថាហេតុអីបានជាមានខ្ញុំលើកឡើងពីចំណុចថាខ្ញុំនឹងគឺថាអំណាចមានអំណាចគឺថាសឹងតែស្មារតីរដ្ឋមន្ត្រីឬក៏មានសិទ្ធិអំណាចសឹងស្មារតីរដ្ឋមន្ត្រីណាអញ្ចឹងបងប្អូនយើងមានការឆ្ងល់កន្លែងហ្នឹងណាឥឡូវយើងមកបំភ្លឺផ្ទាល់នៅក្នុងស្ទូឌីយោរបស់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM ដល់3នឹងធំជាងគេនិងមានអាជីពខ្ពស់ជាងគេនៅក្នុងក្រុម TV អនឡាញទាំងអស់នៅប្រទេសកម្ពុជាខ្ញុំសូមបញ្ជាក់អំពីរបបប្រជាធិបតេយ្យសង្គមប្រជាធិបតេយ្យមួយដែលគេបង្កើតរដ្ឋាភិបាលបង្កើតរដ្ឋមួយបានវាមាន4ចំណុចសំខាន់សំខាន់ស្របគ្នាដើម្បីឲ្យរដ្ឋាភិបាលមានស្ថិរភាពមានអតលរយៈភាពនៃអំណាចស្មើស្មើគ្នាបាទបាទហើយអំណាចទាំង4នោះគឺគេបែងចែកមានដូចជាទី1គេហៅថាអំណាចនីតិបញ្ញត្តិដែលអង់គ្លេសហៅថា legislative bodies គឺរដ្ឋសភានិយាយឲ្យងាយស្ដាប់គឺអំណាចរដ្ឋសភាបាទអំណាចទី2គឺអំណាចនីតិប្រតិបត្តិដែលភាសាអង់គ្លេសថា executive body និយាយឲ្យចំគឺអំណាចរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនសព្វថ្ងៃជានាយករដ្ឋមន្ត្រីដល់ប្រពៃរបស់យើងបាទអំណាចទី3គេហៅថាអំណាចតុលាការបាទតាដែលគេហៅថា judiciary body គឺអំណាចតុលាការអំណាចទី4គឺអំណាចសារព័ត៌មានដែលគេហៅថា the media បាទ the media ឬក៏ the press អញ្ចឹងខ្ញុំនេះហើយខ្ញុំសុំជាអំណាចនេះគឺមានកម្រិតសិទ្ធិសេរីភាពស្មើគ្នាក្នុងការធ្វើប្រតិបត្តិការការងារនៅក្នុងសង្គមមួយដែលមានប្រជាពលរដ្ឋជាម្ចាស់ឆ្នោតជាម្ចាស់សម្ប្រទេសបើយើងជាអ្នកប្រតិបត្តិការទេបាទបាទប្រជាពលរដ្ឋគឺជាម្ចាស់ជាអ្នកប្រតិបត្តិការអញ្ចឹងបាទអំណាចទាំង4នេះគឺមានឋានៈស្មើគ្នាហើយខ្ញុំឈរនៅអំណាចទី4អញ្ចឹងខ្ញុំមានសិទ្ធិអំណាចស្មើគ្នានិងអំណាច3ទៀតដែលមានអំណាចសភាគេហៅថាអំនីតិបញ្ញត្តិនិងអំណាចនីតិប្រតិបត្តិគឺរាជរដ្ឋាភិបាលនិងអំណាចតុលាការបាទគឺដូចគឺចប់រឿងនឹងគឺមានតែប៉ុណ្ណឹងទេបងប្អូនមិនបាច់ចាំឆ្ងល់ច្រើនគឺថាយើងត្រូវតែទទួលស្គាល់នៅក្នុងប្រទេសមួយដែលជាប្រទេសដែលកើតឡើងចេញពីការបោះឆ្នោតដូចយើងសពថ្ងៃនេះគឺការបោះឆ្នោតដ៏ត្រឹមត្រូវនេះបាទដែលគណៈបកប្រជាជនកម្ពុជារបស់សម្ដេចនាយកហ៊ុនសែនឈ្នះ 120% កៅអីគឺ 100% នេះគឺជាប្រទេសមួយដែលមានប្រជាធិបតេយ្យអញ្ចឹងប្រព័ន្ធផ្សព្វផ្សាយថិតនៅក្នុងចំណុចទី4នេះគឺមានអំណាចស្មើគ្នាបាទបាទនេះជាអ្វីដែលចង្អុលបង្ហាញពីលោកចាងវ៉ាងអញ្ចឹងលោកយីតាបាទអញ្ចឹងជុំវិញរឿងនេះលោកអ្នកអាចខលមកបានថាឲ្យអស់ចង្អុលពីបងប្អូនហើយបងប្អូនសន្យាពីមុននឹងឥឡូវតាមការកំណត់របស់ទូរទស្សន៍អនឡាញ TNM ព្យាយាមទំនាក់ទំនងលោកចាងវ៉ាងកសែតជាតិខ្មែរនេះបានមកដល់ស្ទូឌីយោដើម្បីទទួលអញ្ចឹងបងប្អូនអាចខលចូលបានបើបងប្អូនមានចង្អុលបាទបងប្អូនអត់មានចង្អល់យើងនឹងទៅប្រធានបទមួយទៀតជុំវិញពាក់ព័ន្ធនឹងប៉ូលីសហ៎ប៉ូលីសហុំពាត់យ៉ាងម៉េចលោកជីតាសូមលោកជីតាមានយោបល់បាទ
បាទតាមពិតទៅខ្ញុំបានឃើញเพจរបស់លោកបោះបង្ហោះទេថាលោកអធិការនឹងបានដឹកនាំកម្លាំងទៅពត់ផ្ទះរបស់លោកមិនចឹងណាបាទបាទនឹងហើយចឹងទាំងយប់បាទដល់មានការពីតុលាការទេចឹងសូមលោកបកស្រាយដើម្បីឲ្យសាធារណជនបានយល់ថាតើការចោះទៅរបស់នគរបាលនោះត្រឹមត្រូវតាមច្បាប់ដែរឬអត់បាទបាទហើយការយល់ឃើញរបស់លោកចាងវ៉ាងបាទខ្ញុំអ្នករៀនសូត្រដែរ Facebook តែខ្ញុំជាអ្នកសារព័ត៌មានប៉ុន្តែខ្ញុំរៀនលើសពីអ្នកសារព័ត៌មានខ្ញុំលើថាលោកជេនភាសាអង់គ្លេសបាទខ្ញុំរៀនមានសញ្ញាបត្រពីសាកលវិទ្យាល័យភ្នំពេញបាទគឺខ្ញុំបញ្ចប់ការសិក្សាអក្សរសាស្ត្រអង់គ្លេសនៅសាកលវិទ្យាល័យភ្នំពេញនៅឆ្នាំ1996បាទហើយបន្តការងារផ្សេងៗមកចូលជាអាជីពអ្នកបកប្រែជាអ្នកសារព័ត៌មានអីបន្តបន្តរហូតចុងក្រោយនេះខ្ញុំធ្វើជាចៅហ្វាយកសិកម្មខ្មែរ បាទអញ្ចឹងខ្ញុំយល់អំពីច្បាប់អំពីទូនាទីរបស់មន្ត្រីអនុវត្តច្បាប់ឬក៏មន្ត្រីរាជរដ្ឋាភិបាលឬមន្ត្រីគ្រប់ស្ថាប័នទាំងអស់នៅក្នុងរដ្ឋមួយដែលមានអាយុរដ្ឋមន្ត្រីមួយធំជាងគេនៅក្នុងប្រទេសកម្ពុជាជាអ្នកដឹកនាំបាទខ្ញុំយល់ណាអញ្ចឹងយប់ថ្ងៃទី 12 ក្រោយពីថ្ងៃក្រោយនៃការកើតហេតុដែលថាហ្នឹងណាមានការប្រើអំពើហិង្សាឬក៏វាយតប់គ្នាមិនខ្ញុំអត់ដឹងបងប្អូនយល់ថាម៉េចថាម៉េចទេថាខ្ញុំមិនលឺយ៉ាងម៉េចខ្ញុំអត់ខ្វល់ទេប៉ុន្តែគ្រាន់តែដឹងថាខ្ញុំគេមករឿងខ្ញុំដល់ផ្ទះទេរឿងពីរកន្លែងនៅកន្លែងញ៉ាំអីហើយខ្ញុំរត់មកផ្ទះខ្ញុំហើយបិទវាហើយគេមកបបួលខ្ញុំវាយគ្នាហើយខ្ញុំរស់សុខិតបាទចាងវ៉ាងកសែតជាតិខ្មែរសារបន្ទឿនក៏មិនហ
tất tâm niên nhưng khỏi bẹp ở bên này bà ca chàng mòn mình hiên phòng rương ấy mình nụ nẹ chất khang nế mà bà buộc khi ông vài hai vài tiền mà đoan hai mà đoan tiền mà đoan đoan tiền cứ nơi giúp ngay thì đọc cứ chung thông hành chung thông hành buồn nhưng tôi chung đọc thì mau vĩnh ngay đọc mà đoan là nghiệt nế hai miên ca chung chân riêng đọc đồng tình bà nế bà chưa bà cứ khai đòi xa chung tôi lọc mà giúp bà chẳng vì ọt mì hộp rung bình bị ngạt đây ngay đồng chẳng nhông khơi kia nhằm ấy nơi tiết chẳng ngay bị khi ông nâng bà hai chi mà rồi mà nhạc chất khang này thì score cái này đấy bên mình xây cho ba buộc trong phần lấm láng trong trên nhỉ và lúc anh trong chờ tiếc giống trong nơi tại nhỉ giống mình lúc về mình đang tham yên và buôn đưa ở buôn nhưng mà đang ấy đấy mình thằng thằng trong nơi chắc nó ngồi tại nét chất khác cái đang tự ngồi thật trong nơi đây chắc nó tại mình anh tê ba du du về miền kia tây mà đồng cả nhé chỉ được thọc ở đây ba chân ngay nắng với ở miền mà nước trong tập khinh cái tây nam ấy này mà rơi mai bị tiếc trong nắng còn là không mới ta có cả miền lúa bị dê lúa ấy chẳng hạn này miền lúa cứ khai miền thì tụi ta đây còn chắc trong từ xu có tha miền ấy nhà mọt nè miền ấy thì mì chè bài chè chứ họ tế hay có anh chơi khi ông cưới đặt mà cái bông đặt bên khi ông đặt mà cái bông đá cái thấy đi xuống lên chẳng là lấy khi ông xong chui chơi cái đầm lên cả là cái nè chẳng khi ông có bà chay nắng pi mơn buồn bòn rồi có pi mơn pi bòn dùng nắng đấy còn từ còn chạm tiền nắng đấy còn của mình nẹt miền này trường dương này được khi trường xe thế đấy không bàn của bóng tì pi bóng tì bấy sao mà nẹt đây chua tiếc chết khi ông nắng khi chi mà tô mà bên áp bây giờ vẫn khá khá nhưng mà đắng đấy và mặt đó cái lạnh khi ông thứ kì ăn chết còn máu đấy là còn xua thấy à ta đi màu đại rồi khi ông tận nặng khi ông ta bảo bắn đấy khi ông mình 300 bảo búa khi ông thở vái mà còn chua tích có thà ta nắng được còn thà ta nắng không còn tha mấy cái hai khi ông chờ nhé bà khi ông mà dụng tràn chuyện chứ đấy bà kê có khọt có trình từ bà trình về vuông nắng đấy bà hai chia bay mệt chẳng tới mà tôi có tụng đi cái vó ai có tới có ở tới đây có thằng vay mui sma đấy kê có khọt ấy cho lang lang bay buồn nhé đấy bà miền ta mới nói chuyện có pika chừng tích đây có lụa bằng pika mà pika ấy đây pika biểu thà thầm đá nè hiện đã bị biến có thà bực có vay vay bằng ở không ai vay cha nhớ cái miền rương giống cái màu tiếc giống bớt máu của những ở trong miền rương đấy nè nếu mình ấy dừng dạt đá mà nữ về mệt tăng thà vay ra kê nè thường mà nữ dừng mệt mơ kê vậy là ngày chết đấy mà đấy và còn là dừng riêng thân lạc của dừng chạy hơi mà bỏ bốn chứ đó mà nét đài miết chầm nét của mình mà nét đai từ lâu mù lịch bà tích khơi nét riêng dây nhạc bạc của cư chìm lúc lột bột sổ phía điệp xá nét đài miết chầm nét đăng của cư chìm mà nút đạch khâu khơi bằng bồn mơ bốt bốt mà xâm lập bằng mắn bấy liên nét chiêng ở bột bột dây nhạc bạc bia mà tôi nhà từ riêng nó bảy nó còn là bé bóng của bần đang có mơ khơi thà kê chỉ bao nhiêu vốn sliệp bẹ sạt bạt tha kê mình chạy bạch quân nè hai công tơ bà buôn kê vay kê bà đẹp là kê ọt cha dương tê bà bà nhỏ vốn đi cứ sinh nhiệt chứ ra nè mơ mà nút tăng bị trong sọ là hốt đó trong trường bà khi ông tơ nhắm cà phê mà lái trong mơ môn đồng chấu trong mơ mà nút tăng bị trong sọ đó trong trường sẵn
thử xí khóm được khóm xí mà mình máy mà nước khóm cứ chăng bằng phòng con sụp cỏ là khóm ní mà nước cùng mình thế bị muốn mà khóm cho lòng cắt vẹt sắc xa cùng mình chưa ra nà muốn nâng phơi chỉ lại sạch khóm chiếm mình thấy mình tìm sự khá báo rít thân đi phòng bình cho nó khá rất thân đi phòng bình mà xuống bằng phòng nâng mình tìm sự khá bị ba đi thân đi mình lại kia sọ khóm nên lộ rút sự khách mà kia sọ khóm tăng bị cùng mình đi mà chẳng khóm mình ca nghe cứ chạy ra bằng phòng mà nếu dây bị ca nghe này dấu bài bạc được vọt bởi chi chân bạc cầm chiếc khóm sát lăng rồi lâu cơ chung vây bằng nách khóm mà mai là dụ xàm xài đó bằng phòng hạ sắp bay cho nam ơi mà công cho lòng mà sao mà bởi ra chui khóm sọ ọt sơ mình liếp đây mà mình ọt bạc hôn mà bởi chùi mà nó còn dây bà nó tích là dưới châu hướng như sẵn bà châu hướng bà bà thạp bóng phong công chết tạm mơ nghi mà nụ khinh cái bánh ở văn dân chết thật bà vua kê vai em chọn dây bà nắng á châu sẽ được dựng đo bê khinh nhóm trên bì cả lái phát mà rôi mát được lái năng khóc năng hái gọt mọc bạc màu chua một chạc cho mày vay thì mùi sạc bây buồn đó mà không trên tờ không tích trong vay bì mê bà chạy tích trong vay cho mà đăng máy tê tái sắp đó ngay tì khai tổ lá men này tập vay mà đòn ha vay là mà đòn là mà đòn tập đòn thế tân là ngay thì tập pi khai tổ lá nấy sao để giúp hai mong bẩm bơ là phải là tí miên là cô ba kì kì màu bột đẹp nhóm đấy miên cũng lan lan pi lan mà lan quên tay kì xuống thà lan bòn bồn khang nhẹ đại bay cái bao thế nhưng mà anh thắc kì chôn rung cua không ai thắc trong chỉ chôn rung cua với bố kì mau bằng cô cho một tay không vay không thể tao sợi to bay bố kì cho một tay dương hơi nữa nhưng mình sợi to cái thang trong tay cả chip á bà sắt cà pê khuôn của bạn vậy tam chip bắp thang sắt cà pê khuôn nơi Facebook lúc khơi thà con pro đam trung pram hạt bà trong con trung đam pram hạt cái này trong phơi chẳng trong sao nhá bà trong on trong mình mày rút sức hết đấy bà cái này trong mình sợi top tam là điểm này cứ trong mình mày bà cứ tới lúc chú mua rút sức hết chào rồi bà công đã chưa nè bà anh đang bàn bực trong mình sợi top á trong con trung là sự cam phê bọc nhầm nét trong control đưa chậm nát cá đỏ mưng mắt đi đâu bọc nhầm chiếc cá trầm trầy làm bánh cá pia cứ từ dù cá pia ăn thịt bồ cá pia nơi lật tập phim ruốc nơi chip chip bọt rồi bọc nhầm không niềm chip chip bọt nhầm từ ruốc không phim khai slow mình mau miên cá cùng riêng cùng hai phải bả bả năng chăng á miên phải bả anh ấy cứ chiếc cá ruốc nơi không bay bọt chip bọt đỏ toàn sao mai mũi đây mình trái miên cá cùng riêng cùng hai pia nhặt chật hàng riêng nhặt là tây nam mũi nãy chắc trong phơi ca nó cứ trong control hỏi đâu bây giờ phải lấy đường máu cứ máu đó khi ông nở lửa đấy trong viện đôi thằng giờ đã dân kích dân bay nhà quán dân kích á chính như mình chỉnh đó trong mưa màu plet thì run thu bia cái đen bóng cha tre này ọt vậy đấy mà tu trong bạc chào là trong màu phải từ bàn buôn phèn một tí ta lại được một nhưng mà chỗ tre bàn phải buôn phèn một tí ra toàn bật phía dù buôn phó là làm nó một cướp chúng chôm lang thầm nát chôm lang từ mưa lang tưa chôm miền mà đai chôm nơi nóng nát rồi chôm lang chôm từ đền thu đường là khơi máu rung tuyết khang lang khang đó chôm khăng chôm mưa màu trời tu bay từ nay cái thằng nã say cái đó còn mà đai mà rung tuyết chôm màu bập bênh là phải đi bán đấy nè to tại miền đại ca cái nhá chôm vô phải chụp ảnh mà to tại miền đại ca trăm trăm pi bự nhà rứa co từ là ca nào muốn tay là ca nào mùi soi chụp chẳng chôm bạc phiêu khoa chôm bạc khoa tông ngô chôm sưu tháp bị nát cái này nè có thà chôm nực cố ba cho thì thổ nó có giá bớt được thổ là ô ta mong của má nó ai mau tiếc trong nông miền ca sĩ trong vô lịch khất màu chơi như đứa ai tham vay bay má cái đang tham bay thế này đó nè trong thả đằng đây bằng tay trong thả à lớn nick trong này gì phải bảo sân à nó tục sai chậm vậy à lấy sống chết bị tiếc trong chiêm tông nè chết bị tiếc trong chiêm tông mong bằng bớt mà phải là gì chết bị tiếc trong chiêm tông nè anh chưa ra cái đó nè tiếc đi tiếc cha mang cái sạt nè chết bị tiếc trong chiêm tông nhôm là chăng á chăng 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 bờ lì ở sông cát lục tịch chúc môn trai bờ lì nâng cái cua thui hái lục chanh hái ta môn trai bờ lì còn do cả đề ca rước còn do cả đắt na lịch khách chơi ở lục từ bồng thử to tại khi ông xua mau ông xua chứ mà còn gì ông lục đá đó và tháng khi ông vô lịch khách đi mau tê thế còn tê thì còn thà lấy còn thà rước mau là bá là còn thử cá đấy còn còn mình thơ đấy còn thà còn tu lên một năm một con tháng trong một toàn thà tu mình tu đấy trong một toàn thà mình rất thà tu làm tu một khi mà đang ấy còn là thà trong xua đấy cá ta chỗ chắc chắc trong xua đấy cả chỗ chắc á chỗ nó không là bóng rứ có chỗ nó không thuyền việt thuyền ấy ôi ta cho mình là bóng này ta phải lấy mình là bóng đó về play của nó chắc trong đặt thằng ca chung mình ta trong quạt nhé ta sống kháng chật ta sống kháng chật nhé mình thằng ca chung mình chắc đấy tam sập cả chắc play cho mất cái chỗ là thuyền trong này cơ bò run tràn tiệc trong tam bờ chợ nhé bà sưng thạp lón á anh ấy trong bé bay muối bay bay trong mấy cái lăng trong bay bị gãy mà mồm
ខ្ញុំបាច់ទៅខាងមកមកអានោះមកប៉ែនប៉ែពីអត់សាច់នឹងច្បាប់ហ្នឹងឥឡូវវាច្បាប់ហើយច្បាប់គេបាទរដ្ឋាភិបាលយើងត្រឹមត្រូវណាតែបើប៉ែ1ប៉ែ2ប៉ែ3លោកឯងមកធ្វើអញ្ចេះលោកអើយខ្ញុំបាច់ពីគេបើខ្ញុំមានកម្លាំងនឹងកាច់ប៉ែ1ប៉ែ2ឥឡូវខ្ញុំអត់មានកម្លាំងទេឥឡូវនេះខ្ញុំមានតែបិចអីបាទខ្ញុំមានតែបិចចង់បិចបាទមានតែចង់បិចទេមានសិទ្ធិការបើការពេលខ្ញុំនៅធ្វើការនៅរបបកុម្មុយនីសបងប្អូនមករួចធ្វើតែខ្ញុំរបៀបនេះគឺខុសហើយបាទអត់បានទេចោលបាទផុតមករដ្ឋាភិបាលគឺចោលខ្ញុំប្រាប់ប៉ុណ្ណេះនិយាយឲ្យច្បាស់ច្បាស់អញ្ចឹងអាហ្នឹងចំណុចហ្នឹងខ្ញុំអត់តន់បញ្ចប់ទេរឿងការងាររបស់លោកយឹមសរ៉ាន់ដែលហ្នឹងលោកអរ៉ាញ់តេងលោកយឹមសរ៉ាន់អធិការខណ្ឌពោធិ៍សែនជ័យហើយនឹងលោកតេងមេប៉ោះសកាត់កោបដែលបង្កកម្លាំងមកពាប់តែខ្ញុំដោយគ្មានឯកការពីតុលាការនេះគឺជាការខុសច្បាប់ដ៏ធំបំផុតខ្ញុំមិនអនុញ្ញាតឲ្យរួចខ្លួនខ្ញុំនិយាយប៉ុណ្ណេះធ្វើបុណ្យម្ដាយឲ្យខ្ញុំនឹងរៀបចំឯកសារតាមផ្លូវច្បាប់អានេះទីហ្នឹងចំណែកឯអ្នកដែលចង់ប៉ណ្ដឹងខ្ញុំនៅចិត្តខាងនោះអ្នកឯងត្រូវមើលខ្លួនឯងច្បាស់ដែលចង់បានលុយខ្ញុំហ្នឹងអ្នកឯងស៊ីលុយខ្ញុំយ៉ាងម៉េចអ្នកបើអ្នកឯងមកបបួលខ្ញុំវាយគ្នាដល់ផ្ទះរបស់ខ្ញុំណាខ្ញុំគ្រាន់ជាការឆ្លើយតបមួយដោយទឹកតលជាទីបំផុតដោយតាំងចិត្តទៅទីផុតខ្ញុំមិនចង់ធ្វើរបៀបនេះទេខ្ញុំជាបញ្ញវន្តខ្ញុំជាចៅបានស្ដឹកខ្ញុំមិនចង់ឲ្យមានរឿងទេតែបើខ្ញុំមិនធ្វើរបៀបនេះខ្ញុំនឹងរស់នៅថិតនៅក្រោមការគំរាមកំហែងជារៀងរហូតខ្ញុំគ្មានសេចក្តីសុខខ្ញុំគ្មានសន្តិភាពផ្លូវអារម្មណ៍ចូលដេកគេហៅវាយគេរហូតណាលោកចៅវ៉ាអនុញ្ញាតឲ្យខ្ញុំសួរមួយតាមការយល់ឃើញរបស់លោកមានប្រសាសន៍មិនថាជនបង្កនឹងមកដល់ផ្ទះលោកដែលលោកវាយនឹងបាទមកដល់មុខផ្ទះមកអាកន្លែងលបងកន្លែងខ្ញុំបើតាមទឹកដូចលបងនេះអាហ្នឹងចាព្រោះផ្ទះវាល្បីចុះចឹងចាខ្ញុំដាក់ដាផើងកាជុំវិញអញ្ចឹងគាត់ចូលមកដល់ទីនេះផ្លូវហ្នឹងខ្ញុំក៏ចេញទៅបាទខ្ញុំស្មានថាលោកចៅវ៉ាងហក់ទៅវាយគេនៅផ្ទះអត់ទេខ្ញុំបិទខ្ញុំខ្លាចទីមួយខ្ញុំម្នាក់ឯងយើងមិនអាចកម្លាំងយើងបានណាក៏យើងមានបច្ចេកទេសណាអូខេយើងមានបច្ចេកទេសណាបានយើងអាចទុកបានយើងម្នាក់ឯងខ្ញុំអាចកោរបស់បងខ្ញុំរស់នៅតែឯងផ្ទះមួយតែឯងប្រពន្ធមិននឹងនៃណាអីណាអត់មានទេបាទអត់មានមកផ្ទះខ្ញុំមកលើផ្ទះបិទវាចោលបាទបាទបានន័យថាគេមកចង់បង្ករឿងដល់ផ្ទះយើងយើងមានសិទ្ធិការពារខ្លួនបាទខ្ញុំកន្លែងខ្ញុំធ្វើកន្លែងខ្ញុំយល់មកខ្ញុំហ៊ានខ្ញុំយល់កន្លែងមកខ្ញុំហ៊ានសម្រាប់ចិត្តបែបនេះបាទបាទអញ្ចឹងបាទថាបាទបាទឥឡូវតាមការសម្របសម្រួលរបស់ដែល TNM TV Online បានធ្វើបទសម្ភាសគាត់ថាសុំឲ្យសម្រួលទៅតាមនីតិវិធីឬក៏សម្របសម្រួលក្រៅប្រព័ន្ធចុះគាត់ចំណុំពខាងណាចំណុំពខាងអធិការបាទបើយើងសម្របសម្រួលគ្នាទៅចរចាចូលអីអីទៅវាចប់ក៏ចប់ទៅអញ្ចឹងណាប៉ុន្តែខ្ញុំឈរលើគោលការណ៍ទៅសួរលោកចាងវ៉ាងវិញតើលោកចាងវ៉ាងចង់បញ្ចប់ឬក៏លោកចាងវ៉ាងចង់បន្តយ៉ាងម៉េចបើបន្តទៅដល់តុលាការទៀតនោះបាទបើកណ្ដាលជាទូទៅគឺថាខ្ញុំចង់បញ្ចប់ប៉ុន្តែបើចង់បញ្ចប់តើកុំឲ្យខ្ញុំអស់លុយពួកខ្ញុំមិនមែនអ្នកទៅវាយទៅរឿងគេទេហើយអ្នក4អ្នកដែលផឹកស៊ីជាមួយគ្នានឹងត្រូវធ្វើតាក់ស័យផងផ្ទះនៅក្រោមតាំងបង្ខប់នឹងម្ចាស់នឹងវិញអាខាតាមដល់ណាបាទបាទឬឲ្យមឆោជីនឹងមួយហោហើយនឹងប្តីអវ៉ាន់ណាកន្លែងអ្នកអរ៉ៃអ៊ុតសក់អីហ្នឹងណាហើយនឹងតាមមួយពាក្យជើងហ្នឹងប្រពន្ធលក់ដូរនៅចិត្តហ្នឹងណាណាបាទបាទហើយនឹងម្នាក់ទៀតប្រពន្ធគាត់ថត់លក់ខោអាវណាខ្ញុំអាចបានស្គាល់ពួកខ្ញុំអត់សិននៅគាត់ស្គាល់តែមុខគ្នាហូបចុកជាមួយគ្នាចឹងទៅម្ដងមួយកាលបាទអញ្ចឹងគាត់ទាំង4ណាបើខ្ញុំដាក់ពាក្យប្តឹងទៅតុលាការស្អែកនេះឬក៏ខាងស្អែកខ្ញុំដាក់ទូបីណាដាក់ឲ្យដាក់ខ្ញុំនឹងដាក់ខ្ញុំនឹងឲ្យ4ណានឹងឡើងទៅតុលាការដែរដើម្បីធ្វើតើគេមករੂរឿងខ្ញុំដល់កន្លែងផឹកអត់បងប្អូនមានជួយខត់អត់គេស្ដាប់អត់ខ្ញុំត្រឡប់មកផ្ទះខ្ញុំអត់ខ្ញុំមកផ្ទះខ្ញុំបិទវាហើយអានឹងគឺថាខ្ញុំមានកលក្ខណៈមួយនឹងឈ្នះអ្នកដែលភាគីដែលថាអះអាងថាលបៃក្បាលណាបាទប៉ុន្តែខ្ញុំមិនជឿថាបៃក្បាលដល់6ឆ្នាំដៃខ្ញុំប៉ុណ្្នឹងប្មាដៃវាមិនដែលអូមិនបៃនឹងដៃទេមកបាទដៃសិតតែដៃ79បាទមិនមែនដៃអរឯងពួកសង្គ្រោះជាតិដែរចេះរបងទេបាទដៃសិតដៃ79ដៃហាណូយហាណូយបាទអីដុកទ័រហាណូយអើពឹងអីបែបកលូកលូអីបែបប៉ុណ្ណេះចាកលូលោកចាំងវ៉ាងប្រើកែងប្រហែលដែរយើងអត់ដឹងទេមកប្រៅហ្នឹងបាទអីខាងណាបាទនេះបាទមិនដៃសង្គ្រោះជាតិទេអើពឹងប្រាក់ហើយមកមើលលិខិតសរសើរច្បាស់លាស់មុននឹងចេញលិខិតសរសើរឲ្យយុវជនស្ដាមមិនមែនចេះតែចេញបានដូចសម័យយើងទេបាទបាទការងារចេញទាំងភ្នែនបាទខ្ញុំមិនចង់និយាយបងប្អូនយើងធ្វើធំជាងខ្ញុំហ្នឹងហើយទេបាទដូចអាយដាមគួចជាមនេះបាទនឹងដឹងហើយកូនចៅអាយដាមជាសភារអាចបកកើតណាក្រោយខ្ញុំមកជំនាញនេះខ្ញុំប្រាប់ប៉ុណ្ណេះសិស្សប្អូននេះបាទអីមកដៃក្បាលឃ្យូសំផនណូជាបាទក៏ប្រាប់ប៉ុណ្ណេះអូខេអីកុំលាក់ប្រព័ន្ធទេបងប្អូនខ្ញុំក៏ប្រាប់ប៉ុណ្ណេះបាទ
ក្បាលឃីសុផុនហូឈាមបងប្រាប់ប៉ុណ្្នឹងគាត់បានខ្ញុំក៏លាក់ប្រវត្តិខ្ញុំឯងខ្ញុំមកចូលធ្វើជាស្អីការងាររលុយកាក់ដុល្លារអញ្ចឹងណាឆ្នាំ93ទេពីមុនមកខ្ញុំស៊ីប្រាក់ខែតែ2700រៀលឯងបាទពី95រហូតដល់989ច្រឡំកើពី83រហូតដល់89ហ្នឹងប្រាក់ខែខ្ញុំ2500រៀលឯងបាទ2500រៀលស្មើមានមកជី2200ខ្ញុំចាំទាំងអស់បាទអញ្ចឹងជំរាបទស្សនិកជនឥឡូវលោកជីតាមានសំណួរជំរាបជូនលោកចាងវ៉ាងកសែតជាតិខ្មែរទេលោកប៉ុន្តែទៅដោយលោកបានមានប្រសាសន៍អស់ហើយដូចជាមិនបាច់សួរអីទៀតទេព្រោះថាចងល់របស់សាធារណជនមានតែ2ហ្នឹងហើយខាងនគរបាលគេនៅតែអះអាងថាគេមិនបានទៅរំលោភបពាននៅផ្ទះរបស់លោកចាងវ៉ាងទេនឹងការអញ្ចឹងខ្ញុំថតបានខាងណាណាបាទខ្លះបាននឹងទី1ហើយទី2គឺខ្ញុំថាបើថាសម្រាប់ស្រួលខ្ញុំចង់តែសម្រាប់ស្រួលឲ្យទៅឲ្យបាត់ទៅប៉ុន្តែតែកបឲ្យខ្ញុំអស់លុយខ្ញុំអត់មានលុយដល់ហើយមុខរបរខ្ញុំនឹងថើបអាកសែតហ្នឹងឥឡូវលោកនៅក៏ធ្លាប់បងលុយឲ្យខ្ញុំម្ដង 100,000 អីមួយខែដែរអត់ដងពីមុនគាត់បើកជួលមន់នៅអរ៉ៃព្រៃទីនៅអរ៉ៃនៅអរ៉ៃអរ៉ៃថ្មកូលអីខ្ញុំខំទៅឡើងទៅអូហ្វីសគាត់យកលុយ 100,000 ខ្ញុំនិយាយត្រង់ខ្ញុំអត់ចេះខ្មាស់គេទេខ្ញុំអត់ចេះខ្លាចម៉ាព្រោះគាត់និយាយខ្ញុំទេទៅណាណាជួលមន់ទៅណាប៉ោងណាណាជ្រុងនេះជ្រុងនេះណាជាផ្សេងបែរច្រើននៅព្រៃទីណានឹងអរ៉ៃនៅថ្មកូលណាហើយនឹងវត្តតាពាំងកលឹងពាំងខ្លាំងអើខ្ញុំដឹងទាំងអស់កន្លែងទីតាំងលោកបង្កើតបទល្មើសក្នុងអាជ្ញាធរហើយបង្កឲ្យមានពើហឹង្សាស្អីចោលលោកចាប់គាត់ឲ្យខ្ញុំក្នុងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងស្អីបើគាត់ថាកុំលេងប្រេះប្រាសណាខ្ញុំមិនមែនមនុស្សឈួតដើរស្អីគេប្រេះប្រាសទេខ្ញុំវៃមានការគិតទុកសម្រាប់ការតទល់វិញណាខ្ញុំការពារតកិត្តិយសនឹងការរស់នៅរបស់ខ្ញុំទេបាទបាទខ្ញុំការពារតែប៉ុណ្្នឹងទេបាទការងារកិត្តិយសនឹងការរស់នៅរបស់ខ្ញុំបាទខ្ញុំមិនធ្វើបែបនេះខ្ញុំអស់កិត្តិយសលីអ្នកចិត្តខាងដតៃទៀតគេនឹងមើលខ្ញុំមកជួរណាគេនឹងមើលខ្ញុំអញ្ចឹងខ្ញុំធ្វើនេះក៏ជាការមួយខ្ញុំសុំទោសជាការប្រមានវៃមួយគឺប្រមាន100បាទខ្ញុំនិយាយប្រហែលហ្នឹងបាទបាទឥឡូវសាធារណជនបានយល់ហើយបាទព្រោះថាលោករស់សខិតគាត់វាយនេះដោយសារបកគលខាងនោះគាត់មកបំពេញបាទគាត់ឌឺហើយឌឺទៀតបំពេញហើយបំពេញទៀតបួលគាត់វាយតាមពីកន្លែងជា100ម៉ែត្របនរហូតមកដល់ផ្ទះទៀតអញ្ចឹងដោយសារលោកប្រើសិទ្ធិការពារខ្លួនខ្លះហើយម្យ៉ាងទៀតចង់បង្ហាញពីភាពក្លាហានរបស់កូនប្រុសបាទកុំឲ្យគេមកបួលវាយចឹងវល់ថ្ងៃណាមួយដែលគាត់មិនបានវាយមកបួលទៀតទៀតដល់ពេលជួយកាត់ដល់ពេលបួលចង់បួលឡើងថាអូអានេះកំសាកណាស់មិនហ៊ានវាយអញផងអរុស្រីពេញភូមិបាទស្រីពេញភូមិអញ្ចឹងក្នុងនាមលោកប្រុសដើមទ្រូង5ហត្ថដាក់ខ្លះសិនណាបាទប៉ុន្តែលោកចង់សម្របសម្រួលបើសិនជាសម្របសម្រួលដោយសារមិនឲ្យលោកខុសហើយដែលមិនឲ្យលោកអស់លុយអស់លុយគឺលោកសម្រាប់ទទួលព្រោះករណីនេះគឺដើមហេតុគឺមកពីអ្នកនរឯងបាទបាទខ្ញុំបាញ់មកផ្ទះមិនមែនមកពីលោករស់សក្តិទេបាទតាមខ្ញុំស្ដាប់នៅសាច់រឿងទាំងអស់ហ្នឹងគឺថាអ្នកបង្កហេតុហ្នឹងគឺលោកម្នាក់នោះទេបាទដល់គាត់មករករឿងគេដល់ផ្ទះរករឿងកន្លែងផឹកទៀតអស់ចិត្តហើយមករករឿងមកដល់ផ្ទះទៀតអញ្ចឹងគាត់ត្រូវប្រើសិទ្ធិមួយការពារខ្លួនស្របច្បាប់បាទបាទធម្មតាបើយើងទៅតាមលោកចាងវ៉ាងជាតិខ្មែរគាត់បកស្រាយនៅទីតាំងកន្លែងនេះប៉ុន្តែយើងមិនបានឃើញទិដ្ឋភាពទាំងស្រុងនោះទេតើទទួលអ្នកជិតខាងយ៉ាងណានោះមិនអញ្ចឹងខ្ញុំបើកឲ្យមានការស៊ើបអង្កេតទៀតមកជួបតាខ្ញុំទៅវល់គេវាយឬក៏វល់ខ្ញុំវាយហើយអ្នកទាំង4អ្នកហ្នឹងគឺថាទោះបីថិតខាងយើងកាន់ធោប្រពុតណាគឺត្រូវតែនិយាយការទៅណែព្រោះរួចនឹងវាបន្ទូប្រទះគ្នានៅកន្លែងនោះហើយខ្ញុំរត់មកផ្ទះខ្ញុំហើយបាទបាទនិយាយតែប៉ុណ្្នេះបាទវាបន្ទូផ្ទះនៅខ្លាំងនៅកន្លែងនោះហ្នឹងបាទបន្ទូផ្ទះនៅខ្លាំងខ្ញុំរត់មកផ្ទះខ្ញុំវិញបាទបាទឥឡូវខ្ញុំចង់ជម្រាបជូនទៅលោកអធិការបាទមិញលោករស់សុខិតគាត់បានប្រាប់នៅសាក់សីដែលបានដឹងរឿងនៅកន្លែងកើតហេតុអស់ហើយអញ្ចឹងលោកអាចហៅពួកទាំង4អ្នកនឹងបានបាទអស់លោកទាំង4អ្នកនឹងបានយកទៅសាក់សួរថាតើរឿងនេះវាយ៉ាងម៉េចដោយគាត់មានប្រសាសន៍នៅក្នុងស្ទូឌីយោរបស់ TNF ដែរអត់បាទហើយអញ្ចឹងយើងស៊ើបទៅហើយដើម្បីរកយុត្តិធម៌ជូនអ្នកនរគ្នាអ្នកណាខុសអត់ដឹងថាខុសបើអ្នកខុសយកមកសុំទោសគេមកបាទហើយបើដឹងថាខ្លួនឯងខុសហើយមកប្តឹងចង់បានលុយគេទៀតគេមិនសុំអត់ទេបាទអ្នកណាក៏អត់សុំទេអញ្ចឹងថ្ងៃក្រោយឯងមកបួខ្ញុំវាយទៀតខ្ញុំកពុលមុខដាក់ទៀតអស់លុយទៀតអ្នកឯងមកបួវាយខ្ញុំមិនចឹងបាទខ្ញុំមានលុយបែបណាខ្ញុំអ្នកកសែតទៅឃើញខ្ញុំជី Highlander នេះសិតតែលុយបងប្អូនគេរីគ្នាឲ្យគេអាណិតឃើញយើងទៅបិសោបែបអញ្ចឹងណាបាទយើងធ្លាប់អង្គគេឲ្យអញ្ចឹងទៅវារឿងនយោបាយណាពាក់ព័ន្ធការងារនយោបាយច្រើនអញ្ចឹងគេក៏អាណិតប្អូនណាប្អូនពៅបាទប្រិយមិត្តខលមកបាទសុំអធិស្ឋានអាឡូជំរាបសួរបាទលោកខលមកពីខាងណាដែរបាទបាទខ្ញុំបាទ
ក្រីវត្តធានដឹងដែរហើយកំពុងតែធ្វើការផ្សាយផ្ទាល់របស់ធានដឹងទីវិអនឡាញខ្ញុំកតងលោកកញ្ញាអូលោកកតងបាទមានសំណួរអ្វីសួរទៅលោកសុខិតបាទបាទខ្ញុំប្រាំការលឹករលឹកនឹងជម្រាបសួរដល់បងរស់សុខិតបងអរគុណបាទជម្រាបសួរលោកនិពន្ធយុវចេតាផងដែរបាទបាទនៅក្នុងវិវាទដែលតកតងទៅនឹងចំនួនរបស់លោករស់សុខិតជាមួយនឹងភាគីម្ខាងទៀតដែលតកតងនឹងចំនួនដោយមានប្រើនៅអង្គហ ংস ាតិចតួចតែប៉ុណ្ណោះហើយក៏ប៉ុន្តែឃើញថាសមត្ថកិច្ចដូចជាប្រើនៅអំណាចលោកកងកម្លាំងនៅទៅគាត់គេអាចានរបស់លោករស់សុខិតនឹងគឺខ្ញុំមើលទៅហាក់ដូចជាករណីបទល្មើសធ្ងន់ធ្ងរដែលខ្ញុំគិតថាសមត្ថកិច្ចមិនគួរប្រើអំណាចក្នុងការឡោមព័ទ្ធហើយទៅចង់ចាប់លោករស់សុខិតបែបនេះទេបាទបាទអរគុណបាទសូមអរគុណខ្ញុំសូមសម្ដែងនៅមនោសញ្ចេតនាផ្ទាល់ខ្លួនវិញដែរក្នុងករណីដែលដោយលោករស់សុខិតបានបញ្ជាក់អញ្ចឹងថាកូនប្រុសតាមទ្រង់ប្រសិនបើមនុស្សដែលមកបង្កហេតុហើយធ្វើទុកបុកម្នេញដល់រូបគាត់ទោះបីជាគាត់ជាអ្នកសារព័ត៌មានក្តីទោះបីគាត់ជាមនុស្សធម្មតាក្តីក៏យើងអត់ទ្រាំប៉ុន្មានដែរបាទយើងត្រូវតែតបតដោយវិធីណាក៏ដោយដើម្បីធ្វើឲ្យភាគីម្ខាងទៀតនោះគាត់បានដឹងខ្លះថាទង្វើរបស់គាត់គឺជាទង្វើដែលបំពានទៅលើគេហើយជាការសម្លុតគំរាមដល់គេដតីដូច្នេះចិត្តជាកូនប្រុសលោកកញ្ញាលោកនិពន្ធយុបាទសុខចិត្តសូមបែរតែខ្ញុំក៏ត្រូវគាត់បានដែរត្រូវតែស្ដាប់អរគុណអរគុណខំរាទេបាទបាទបាទអរគុណលោកកតុងបាទអរគុណច្រើននៅយោបល់ប៉ុន្តែទោះយ៉ាងណាសូមលោកតាមដានបន្តទៅទៀតក៏សំណូមពរពីទូទូអនឡាញ TNF ទៅដល់មន្ត្រីប៉ូលីសនៅខណ្ឌពោធិ៍សែនជ័យថាធ្វើយ៉ាងម៉េចសម្របសម្រួលយ៉ាងម៉េចហៅបុគ្គលសាក់សីយ៉ាងម៉េចដើម្បីបញ្ចប់រឿងលោករស់សុខិតនឹងបញ្ចប់រឿងដោយសន្តិវិធីប៉ុន្តែក្នុងតម្លៃណាមួយតាថ្លៃតាអស់លុយគាត់មិនសម្រួលទេបាទអរលោកខ្ញុំទៅមុខទៀតបាទសូមអរគុណលោកកតុងតើលោកកតុងបាទបាទសូមអរគុណបាទសូមអរគុណបាទអរគុណជម្រាបលាបាទបងទាំងបីបាទបាទអរគុណច្រើនបាទនឹងហើយអញ្ចឹងលោករស់សុខិតតើចង់បញ្ចប់នៃកម្មវិធីរបស់យើងតើលោកមានសំណពរអ្វីទៅដល់សមាជិកដែលគាត់ជាអ្នកអនុវត្តច្បាប់ហើយទៅដល់ភាគីម្ខាងទៀតដែលគាត់មករំលោភពីលោកណាលោកសនុំពរឬក៏លោកចាប់បង្ហាញនៅអ្វីខ្លះដែលជាក្នុងសិទ្ធិរបស់លោកខ្ញុំសនុំពរតែម្យ៉ាងគឺសូមឲ្យបញ្ចប់រឿងហ្នឹងទៅហើយមិនបាច់ប្រឹងប្រែងតទៀតទៅហើយអត់មានឲ្យអស់លុយទេខ្ញុំអត់ឲ្យលុយទេព្រោះកាលណាមានលុយឲ្យកាលណាគេឃើញយើងអញ្ចឹងគេចេះតែមកបបួលយើងវាយគ្នាទៀតហើយយើងអស់លុយទៀតទៅមិនចប់ជីវិតយើងមានលុយណាចាយព្រោះលុយការប្រពន្ធមួយធំទៅគេបានប៉ុណ្្នឹងបាទអញ្ចឹងវាអត់អស់លុយខ្ញុំអត់បានទេណាឲ្យទៅចុះបាទបើអស់លុយបងប្អូនជើញតាមផ្លូវទៅខ្ញុំដើរតាមផ្លូវខ្ញុំមួយដែរណាខ្ញុំបាត់ប៉ុណ្្នឹងបាទអញ្ចឹងចុងក្រោយសូមជូនពរលោកចាងវ៉ាងជាតិខ្មែរទទួលដំភរយាឆាប់ឆាប់នេះបាទព្រោះអីលោកកំពុងតែកាន់តែស្រស់ស្អាតស្រស់ស្អាតហើយបាទសក់អត់លាបទេបាទអត់លាបគាត់ដនីបងអាយុ50ជាងអត់លាបទៀតកុំនិយាយដែរទេបាទនិស្សិតកុំនិយាយរៀនសូត្រធ្វើការលើមទីសុខាបរិទានីព្រំពេញបងប្អូនយើងនៅក្នុងស្កលណាឃើញខ្ញុំវាយចាក់អីអញ្ចឹងគេជាវៀតណាមដែរទេតែកុំនិយាយវៀតណាមខ្ញុំទៅរៀនដែរបងសិនសុងគាត់ស្លាប់ហើយណាសម្រាប់ទីសុខភាពហ្នឹងគាត់ជូនទៅរៀនដែរបងនៃពីណាអីសិនដល់ខ្ញុំធ្លាប់យកលិខិតទៅពួកខ្ញុំធ្វើការនៅទីស្ថាបនិកហ្នឹងពេតផងខ្ញុំកាន់នៅខាងប៉ណាខាងកាយឡ័យចាត់តាំងប៉អញ្ចឹងណាអញ្ចឹងផែនការក៏ប្រាំឯងខ្ញុំក៏ជួយសម្រួលដែរបងប្អូនយើងហ្នឹងក៏គេមិនស្រឡាញ់ទេបើតែគាត់ថាខ្ញុំមិននិយាយទេខ្ញុំបិទចិត្តហើយដល់ពេលខ្ញុំមានរឿងមួយអាចារ្យអេមកខ្ញុំបង្ហាញលិខិតសារអីណាអូខេបើខ្ញុំបិទខ្ញុំវាមិនចង់ទាមទារគេកំណែលអីឈ្មោះខ្ញុំបែរនៅជាមន្ត្រីទៅឡើយទេឬក៏គេទិញយកដូរយកខ្ញុំមិនដឹងទេណាក្របខណ្ឌខ្ញុំនឹងទេសំខាន់ដល់បានប្រាក់ខែជាមន្ត្រីអត់តែខ្ញុំអត់ដែរបើខ្ញុំទិញចឹងខ្ញុំដាក់លិខិត
ត្រឹមត្រូវណាបាទអញ្ចឹងខ្ញុំនៅមន្ទីរចាត់តាំងជាមួយបងអ៊ុសំបងអ៊ុសំហ្នឹងគាត់អនុប្រធានមន្ទីរផងនិងកាន់បកាយឡាចាត់តាំងបាទអញ្ចឹងខ្ញុំស្គាល់គ្នាទាំងអស់ខ្ញុំជឿថាគ្មានអ្នកណាយល់ឈ្មោះលោកចាងវាងជាតិខ្មែរទៅអត់ទេចំណាលោកយុហាយើងបីវាអត់ទេចង់និយាយថាគ្មានអ្នកណាហ៊ានយកឈ្មោះទេដឹងតែលោកចាងវាងអញ្ចឹងបងប្អូនយើងនឹងអរគុណពេលមានរឿងចៃអីណាខ្ញុំនឹងគេអរគុណខ្ញុំប៉ុន្តែខ្ញុំឃើញថាវាមិនត្រឹមត្រូវទេយើងស្រឡាញ់គ្នាពួកកតិតកាទៅយើងធ្វើការយើងដឹងថាអតីតកាយើងប្រាក់ខែយើងតាតិចតួចហើយក្បបអង្គសើសលៃអញ្ចឹងណាខ្ញុំហូបអស់ហើយបងប្អូនអូខេបាទបាទឥឡូវនេះយើងខ្ជុំយើងចាប់ហើយដល់ខ្ញុំខ្ជុំមកនៅដល់សល់អីអ៊ំទូកអ៊ំទូកតិចទៀតបាទបាទអញ្ចឹងអ៊ំទូកគឺថាជារដូវធ្លាក់ខ្យល់ពីជើងអញ្ចឹងសូមឲ្យលោកមានទូកអ៊ំគេណាបាទអរគុណបាទឥឡូវគាត់មានទូកអ៊ំឯងបាទសូមឲ្យពេលដែលធ្លាក់ខ្យល់ពីជើងឲ្យលោកមានទូកអ៊ំគេបាទអញ្ចឹងយើងខ្ញុំទាំង3នាក់ប្រសិនបើធ្វើការអត្ថាធិប្បាយទៅមានកំហុសបច្ចេកទេសនៅចំណុចណាមួយសូមឲ្យខន្តីអភ័យទោសបាទអាចបកស្រាយបំភ្លឺត្រឡប់មកវិញបានអញ្ចឹងយើងខ្ញុំទាំង3នាក់សូមលំអរកាយសូមគោរពលាបាទសូមអរគុណច្រើនបាទ